អាសនោកំពុងតែជំរុញក្នុងការលក់កលាករម្នាក់នេះដើម្បីចង់បានកលាករខាស៊ីមីរ៉ូព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official អាសនោត្រូវបានគេជំរុញឲ្យធ្វើការផ្លាស់ប្ដូរដល់គួរឲ្យភ្ញាក់ផ្អើលមួយសម្រាប់ខ្សែបម្រើខាស៊ីមីរ៉ូរបស់ក្រុមបីសាយក្រហម Manchester United ប្រសិនបើកីឡាករតូម៉ាប៉ាតៃចាកចេញពីក្លឹបនៅក្នុងរដូវក្តៅនេះក្រុមកំឡុងធំបានបើកចំហក្នុងការលក់ប៉ាតៃក្នុងកំឡុងពេលទីផ្សារដោះដូរកីឡាករនៅក្នុងរដូវក្តៅហើយត្រូវបានតាក់ទងដោយក្លឹបអឺរ៉ុបជាច្រើនអំពីកិច្ចព្រមព្រៀងជាមួយនឹងគេយ៉ាងណាមិញវារៀបរាប់ក្រុមកំឡុងធំ Arsenal លោក Gravito Zeva ជឿជាក់ថាខាស៊ីមីរ៉ូដែលបានតបសູ້នៅអូត្រាហ្វតកាលពីរដូវកាលមុននឹងខ្ល้ายទៅជាជំរឿដល់រឿងមមនឹងមានស្ថិរភាពសម្រាប់អតីតក្លឹបរបស់គាត់ដើម្បីជំនួសកន្លែងបាត់តែប៉ុន្តែកាស៊ីមីរ៉ូបានរីករាយនឹងរដូវកាលដំបូងដែលលើកទឹកចិត្តនៅ Manchester United បន្ទាប់ពីចាក់ចេញពីក្លឹប Atletico Madrid ក្នុងឆ្នាំ2022ប៉ុន្តែបានស៊ូទ្រាំនឹងយុទ្ធនាការដ៏គួរឲ្យសង្វេគយ៉ាងខ្លាំងក្នុងឆ្នាំ 2023-2024 នេះដែលកីឡាករវ័យ32ឆ្នាំលោកនេះបានលើកពាន Champions League នៅតាមដងនៅបនាវូជាពិសេសបានជួបការលំបាកក្នុងការផ្ដល់ការការពារនៅតំបន់កណ្ដាលដោយវាប្រាក់របស់លីវើពូលលោក Jamie Carragher ដោយបានអះអាងថាគាត់នឹងបានបញ្ចប់នៅកម្រិតកំពូលប៉ុន្តែលោក Gilberto Silva ជឿជាក់ថាកីឡាករ Casemiro បានលែងតិចតួចដោយសារតែភាពចលាចលនៅ Manchester United ហើយបើសិនបើគេមកចូលរួមជាមួយនឹងក្រុម Arsenal នោះរូបគេអាចនឹងមានកម្រិតល្អជាងនេះ